គ like okay. ្រូបង្វឹកក្រុមបាល់ទាត់ជម្រើសជាតិអូស្ត្រាលីលោក Toni Popovic បានរំពឹងថាអាចស្ដារស្ថានភាពក្រុមដែលលោកដឹកនាំឲ្យប្រសើរឡើងមុនជួបអតីតមិត្តរួមក្លឹប Hajime Moriyasu ដែលជាគ្រូបង្វឹកក្រុមបាល់ទាត់ជម្រើសជាតិជប៉ុនដែលត្រូវប្រ ta ងគ្នានៅកលដ្ឋាន Saitama នេះ។ Vatu ពេជ្ជកីឡាដំងកែរបស់កម្ពុជាបំពេញជាទឹកបានល្អនិងលើលជាងទឹកធម្មតា។ លោកពពពុវិកទៅតាដឹកនាំក្រុមអូស្ត្រាលីឈ្នះច័ន្ទ3-1កាលពីថ្ងៃប្រហស្សប្តាហ៍មុនដែលជាការប្រកួតដំបងតាំងពីចំនួនរំណៃលោក கிர ាហាមអានុលជាមួយនឹងក្តីសង្ឃឹមក្នុងការទទួលបានកៅអី FIFA World Cup 2026ក្នុងពីរប្រកួតដំបងក្រុមអូស្ត្រាលីទទួលបានតែមួយពិន្ទុប៉ុណ្ណោះតែជ័យជំនះដល់ច័ន្ទបានរាញ់ពូកេមកកាន់លេខ2នៃពូល C បន្ទាប់ពីជប៉ុនយកឈ្នះអារ៉ាប៊ីសាអ៊ុឌីត2-0ហើយបារ៉ែនស្មើឥណ្ឌូនេស៊ី2-2 ក្រុមសាម៉ារ៉ៃភូខេកំពុងកាន់កាប់តំណែងកម្ពុជារាងទទួលបាន9ពិន្ទុពេញពី3ប្រកួតដំបងពីការរកក្របរបស់14ក្របនិងមិនរបូតសំបីមួយក្របមុនទទួលក្រុមភៀវអូស្ត្រាលីដែលបំធ្លាប់ទទួលបានជាជំនះក្នុងទឹកដីរបស់ពួកគេតរតែសោះអ្វីត្បិតតែក្រុមម្ចាស់ផ្ទះមានព្រៀបឈៀងកប៉ាត់មិនប៉ុន្តែលោកពូភូវិកធ្លាប់មានប៉ុបពិសោតជាមួយនឹងបាល់ទាត់ជប៉ុនដែលលោកធ្លាប់ចាយពេល4ឆ្នាំជាមួយនឹងលោកមូរីយ៉ាស៊ុលែងឲ្យក្លឹប Sunris Hiroshima ក្នុងក្របខណ្ឌ J-League តាមគណៈសន្ន well, ិស <laughs> ីទសាព័រមីនមុនការប្រគួនមកដល់អតីតខ្សែការពីរូបនេះបាននិយាយថាខ្ញុំស្កល់គ្រូបង្រឹកច្បាស់ណាស់គាត់ធ្លាប់ជាប្រធានក្រុមរបស់ខ្ញុំពេលខ្ញុំឡើងនៅជប៉ុនជាបូកូដូអាចាដែលនៅទីនោះច្រើនឆ្នាំមកហើយអ្នកអាចមិនเคยបំរែបំរួលនៃបាល់ទាត់ជប៉ុននិងរបៀបដែលគាត់ផ្លាស់ប្ដូរកីឡាគោរបៀបដែលពួកគេពង្រឹងរបៀបលេងឲ្យបានកាន់តើល្អឡើងព្រោះណាស់វាជាការប្រគួតប្រជែងធំប៉ុន្តែវាក៏ជាឱកាសដ៏ធំផងដែរក្នុងការយកឈ្នះជប៉ុន ស្របពេលដែលក្រុម top 2ជប៉ុននិងអូស្ត្រាលីជួបគ្នាក៏មានការប្រកួត២គូផ្សេងទៀតផងដែរក្នុង pool C គឺអារ៉ាប៊ីសាអូឌីតទូទាំងបរានខណៈអេនដូនេស៊ីនឹងធ្វើដំណើរទៅប្រកួតតទល់ចិត្តដោយក្រុមរបបលោកស៊ិនថៃយ៉ងនិងព្យាយាមរកចិត្តជំនះជាលេខដំបូងក្រោយស្មើ3ប្រកួតជប់គ្នា Vattu ភាសៈកីឡាដំបងគេរបស់កម្ពុជាបំពេញចិត្តទឹកបានល្អនិងលឿនជាងទឹកធម្មតា